បច្ចុប្បន្នសម្រាប់តែនឹងព័ត៌មានដាច់ឡែកមួយផ្សេងទៀតវាគឺFasmecនិងមូលនិធិសម្ដេចតេជោបានសហការជាមួយនឹងSMEនៃការអភិវឌ្ឍអាជីវកម្មក្រោយកូវីដ19សូមបញ្ជាក់ថាសម្រាប់សមាគមសហគ្រាសធុនតូចនិងមធ្យមនិងសមាគមមូលនិធិសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាគឺបានរៀបចំសិក្ខាសាលាទាំង23ប្រាំរយៈធានីខេត្តនៃការអភិវឌ្ឍអាជីវកម្មក្រោមវិបត្តិកូវីដ19ដើម្បីផ្ដល់ចំណេះដឹងន
ទុនតូចនិងមធ្យមកម្ពុជាបានលើកឡើងនៅក្នុងសិក្ខាសាលាស្តីអំពីការអភិវឌ្ឍអាជីវកម្មក្រោមបរិបទ COVID-19 នៅថ្ងៃទី16ខែមិថុនាថាសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជាបានសហការជាមួយនឹងសមាគមមូលនិធិសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជារៀបចំសិក្ខាសាលាទាំង25រាជធានីខេត្តបន្តទៀតក្រោមប្រធានបទស្តីពីការអភិវឌ្ឍអាជីវកម្មរបស់ខ្លួនបន្ទាប់ពី COVID-19 សិក្ខាសាលានេះផងដែរក៏នឹងផ្ដល់ចំណេះដឹងនិងអត្ថប្រយោជន៍ដល់សហគ្រាសធុនតូចនិងមធ្យមនៅទាំងទូទាំងប្រទេសដែលស្វែងយល់អំពីរបៀបលក់ផលិតផលទៅកាន់ទីផ្សារនៅក្នុងស្រុកស្វែងយល់អំពីដំណើរការនៃការនាំចេញការទទួលបានព័ត៌មានតោងតំណងប័ណ្ណបញ្ញត្តិរបស់ស្ថាប័នដែលពាក់ព័ន្ធព័ត៌មានតកតងតំណងប្រាក់កម្ចីធនាគារដែលគូសេវាកម្មឬក៏ក្រុមហ៊ុនដៃគូជាដើមគឺសម្ព័ន្ធសមាគមសហគ្រាសធុនតូចមធ្យមកម្ពុជានិងសមាគមមូលធិសម្ដេចតេជោបានរៀបចំបើកសិក្ខាសាលាដល់សហគ្រាសធុនតូចមធ្យមទូទាំង25រាជធានីខេត្តដើម្បីជំរុញការនាំចេញឲ្យស្របនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលដើម្បីឲ្យកែប្រែផលិតផលដែលចេញពីកសិកម្មទៅជាចំណីអាហារឥឡូវនេះយើងបានឆ្លងផុតពីសម័យ COVID ហើយអញ្ចឹងយើងបើកសិក្ខាសាលានេះដើម្បីជំរុញផ្នែកផលិតផលដែលបានកែច្នៃហើយយើងជំរុញទៅរកទីផ្សារព្រោះបច្ចុប្បន្ននេះកម្ពុជាយើងបានចុះ MOU ជាមួយចិនជាមួយប្រទេសកូរ៉េខាងត្បូងហើយឥឡូវនេះយើងបានចុះអនុសាសនាជាមួយដល់ឌូបៃអញ្ចឹងការជំរុញផលិតផលរបស់យើងទៅកាន់ទីផ្សារពិភពលោកហ្នឹងគឺខ្ញុំចង់ជំរាបថាសមាគមមូលនិធិសម្ដេចបើកវគ្គបណ្ដុះបណ្ដាលដល់ SME ទូទាំង25ខេត្តក្រុងនេះគឺយើងអត់មានយកថវិការបស់ SME ទេជុំវិញបញ្ហានេះអគ្គនាយកតែតាំងពោបានបញ្ជាក់ថានេះគឺជាលើកទី2ហើយដែលសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជានិងសមាគមមូលនិធិសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាបានរៀបចំហើយសិក្ខាសាលានេះនឹងបន្តរៀបចំនៅតាមបណ្ដាខេត្តផ្សេងទៀតដោយមិនគិតថវិកាដូច្នេះម្ចាស់សហគ្រាសធុនតូចនិងមធ្យមនៅទូទាំងប្រទេសចូលរួមឲ្យបានច្រើនដើម្បីទទួលបាននូវព័ត៌មានផ្សេងៗក៏ដូចជាការទទួលបាននូវចំណេះដឹងសម្រាប់ការអភិវឌ្ឍអាជីវកម្មឲ្យបានរីកចម្រើននៅក្រោយវិបត្តិ COVID-19